បាទអឹមក្រាបជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចូលចិត្តលេងនៅឆ្នោតវៀតណាមដែលហៅថាឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងប្អូនអរគ្នាយើងនេះបានយកនៅតម្រុយឆ្នោតថ្ងៃថ្មីមកធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនអរគ្នាសម្រាប់ធ្វើការផ្សងសំណាងទៀតហើយចុះបងប្អូនគ្នាមុនចូលតម្រុយថ្ងៃថ្មីយើងមកមើលនៅតម្រុយថ្ងៃចាស់សិនណាបងប្អូនគ្នាហើយកុំភ្លេចចុច like និងចុច share ឲ្យមានម្នាក់មួយម្នាក់មួយបងតោះចុះតើតើនឹង100អត់មានឲ្យពុកម៉ែបងប្អូនគ្នាអូសនៅក្នុង8ក្នុង20សម្រាប់ពេលលេខត្រេងគឺខ្ញុំឲ្យពេលលេខត្រេងគឺខ្ញុំឲ្យ20អូស8អូសយើងត្រេង82 84 23 19បើលេខយើងមាន177និង319ណាពុកម៉ែបងប្អូនយើងស្ដាយមែនទេបងប្អូនគ្នាអើយលេខនេះលេខ0ចោលចេញបងប្អូនយើងអើយខ្ញុំអង្គុយតែស្ដាយ06 08 09ខ្ញុំលេង3ថ្ងៃអត់ចេញតោះអញ្ចឹងបងម៉ែបងអូនអ្នកគ្នាសម្រាប់តម្រុយបងម៉ែម្ដងសម្រាប់លទ្ធផលដែលបានចេញម៉ោង4តោះយើងធ្វើការផ្ទៀងផ្ទាត់សម្រាប់បោះពីលេខចេញ12បើលេខចេញ3 14បើពីលេខចេញ22បើលេខចេញ4 23បើពីលេខចេញ08បើលេខចេញ6 10គុតបើសេពីលេខចេញ10គុតបើលេខចេញ086បើពីលេខចេញ0វ៉ែនតាបើលេខចេញ0បើលេខចេញ861បងប្អូនយើងអញ្ចឹងជាក់ស្ដែងពុកម៉ែបងយើងជាក់ស្ដែងគឺសម្រាប់លេខម៉ោងនេះគឺយើងអត់បានចូលទេសម្រាប់លេខត្រេងតែយើងបានអូសណាបងប្អូននឹងដោយសារខ្ញុំឲ្យអូស20យើងត្រេង23វាចេញ22ស៊ីមកគ្រាប់ពុកម៉ែបងយើងហើយអា10ពី10គុតនេះដែរមែនតើយើងលេងក្រាស់មកស្ដាងលេងស្ដាងមកក្រាស់ខ្ញុំដល់ពេលយើងខ្ញុំខ្លាចចិត្តបងប្អូនអ្នកកូនធីមអ្នកដែលឆាតមកខ្ញុំខ្ញុំខ្លាចចិត្តវិញខ្ញុំលេងចង់ដាក់លេខឲ្យបងប្អូនមិនដាក់ទៅមិនចេញណាដាក់ទៅចេញគាត់ថាវាអត់ទៅត្រេងសោះតែបើអូសគឺដឹងតែចូលប៉ុន្តែខ្ញុំអ្នកលេងរបស់ខ្ញុំខ្ញុំមិនដែរឲ្យអូសផងហើយខ្ញុំសុំចិត្តពុកម៉ែបងយើងឆាតមកខ្ញុំកុំឆាតមេដៃអីនិយាយឬក៏សរសេរមកអានោះសនុកខ្ញុំតបឆាតមេដៃខ្ញុំអត់តបទេខ្ញុំតបមេដៃទៅវិញហ្នឹងហើយហើយតោះអញ្ចឹងម៉ោងនេះគឺយកបានត្រូវទេបងប្អូនយើងចូលមកមើលនៅលទ្ធផលម៉ោង6វិញម្ដងតើទៅនឹងម៉ោង6គឺយើងបានអូសយើងបានអូសហើយនឹងគុណត្រឡប់ណាបងប្អូនត្រឡប់ត្រង់ហើយបែលេខស៊ីមកគ្រាប់បើវិញដាក់2 19ចូលបាត់ឡើយនឹងចាំ22ទៅបើចាំ22វាចូលទាំង3លេខចូលទាំង2លេខហ្នឹងបងប្អូនប៉ុន្តែខ្ញុំចាំ23អញ្ចឹងវាស៊ីមកគ្រាប់ទេតោះអញ្ចឹងបងប្អូនយើងមកមើលនៅម៉ោង6ហើយតម្រុយគឺខ្ញុំឲ្យដដែលទេគឺខ្ញុំឲ្យអូ28យើងត្រេង82 84 23 19ដែរទេ3លេខ177និង3 19តោះចុះសម្រាប់បអាបអាម៉ោង6ពីលេខចេញ27 32 31 58ពុកម៉ែបងយើងហ្នឹងហើយបអា3លេខចេញ081 447និង291ហើយសម្រាប់ប3ពីលេខចេញ52 3លេខចេញ2 3បសេពីលេខចេញ33 3លេខចេញ5 22បដពីលេខចេញ53 3លេខចេញ2 23ចុះស្ដាយម្ដងនេះលេខស៊ីបក្រប3លេខត្រឡប់អត់ចូលទេ3លេខយើងគុណទៅ3 391លេខនេះចូលត្រឡប់ត្រង់ម្ដងនេះ23 32 27យើងចូលអូសដែរនៅតែស៊ីអត់មានមកក្របតដែរបងប្អូននេះលេខ23មក33ចឹងលេខនេះគឺស៊ីមកក្របទេម្ដងនេះស៊ីតែមកក្របមែនតើគេអត់ស៊ីច្រើនទេវាស៊ីមកក្របហ្នឹងទេហើយលេខមកយ៉ាងនេះខ្ញុំអត់ដឹងមកយូរម្ដងនេះអើយកូនធីមខ្ញុំចាប់ខុសឡូនអត់បានចូលត្រេងណាបងប្អូនគ្នាហើយជាតិត្រៃមែនតើចឹងម៉ោងយប់នេះយើងបាន22ត្រឡប់23ត្រឡប់32 27អូជាបានថ្ងៃនេះយើងបានតែប៉ុណ្្នឹងឯងបងប្អូននេះនឹងបាននេះច្រើនទេចឹងអធិស្ឋានទៅដល់ពុកម៉ែបងយើងផងតើតើនឹងតម្រុយដែលបានត្រូវតោះហើយឥឡូវយើងចូលទៅថ្ងៃទី13តែម្ដងចាំបងប្អូនគ្នាមុនចូលតម្រុយថ្ងៃទី13ក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចមេដៃហើយចុចមេដៃឡើងលើម្នាក់មួយម្នាក់មួយហើយនឹងចុច share ម្នាក់មួយណាបងប្អូនគ្នាហើយសម្រាប់ពុកម៉ែបងប្អូនគ្នាដែលចង់បានតម្រុយគឺមានពិបាកទេតម្រុយប្រចាំថ្ងៃណាមានការបង់លុយឬក៏បង់សេវាពុកម៉ែយើងចុច share មួយហើយចុចមេដៃឡើងលើម្នាក់មួយម្នាក់មួយទៅបងប្អូនសម្រាប់ការលើកចិត្តហ្នឹងហើយខ្ញុំលើកទឹកចិត្តគឺគ្រាន់តែជួយចុចមេដៃម្នាក់មួយម្នាក់មួយទៅហើយមួយទៀតបងប្អូនចុចជាវដល់ពេលខ្ញុំបង្ហោះវីដេអូឬក៏តម្រុយថ្មីថ្មីទៅវាលូតចូលទូរស័ព្ទដៃពុកម៉ែមុនយើងមិនទស្សនានឹងបានមើលភ្លាមៗមុនគេតែម្ដងតោះអញ្ចឹងលេខថ្ងៃនេះបងផងដែរបងប្អូនយើងមាននេះច្រើនទេលេខថ្ងៃនេះខ្ញុំអូស30 39បងប្អូនហ្នឹងហើយប៉ុសយើងលេង A ហូ B C D អញ្ចឹងណាបងប្អូនយើងហ្នឹងហើយហើយបើសិនជាអូសម៉ោង9អត់ត្រូវទេយើងបន្តដល់ម៉ោង6ណាបងប្អូនយើងហើយកុំភ្លេចចុច share ឲ្យមានម្នាក់មួយម្នាក់មួយផងតោះតែតោះ30បងប្អូន30មាន34 36អឺលេខខ្ញុំអូស9ដល់មិនទៅចេញ8ចំមានអារម្មណ៍ថាសង្ស័យអាបងប្អូននេះយើងអូស39ហើយសម្រាប់ពីលេខត្រីបងប្អូនយើងមានសម្រាប់9បងប្អូនយើងមាន95ក្របន្តទៀតបងប្អូនយើងមាននៅ29ហ្នឹងហើយ29 28បងប្អូនរងចុះមកក្រោមណារងតែប៉ុណ្្នឹងក៏បានដែរ20 28 29ហ្នឹងហើយហើយលេខបងប្អូនចាក់ត្រឡប់ផងបងប្អូនហ្នឹងហើយបើសិនជាលេខម៉ោង4អត់ត្រូវតដល់ម៉ោង6ទៅដូចជា31ត្រឡប់43 36ត្រឡប់63 95ត្រឡប់59 29ត្រឡប់92ណាបងប្អូនយើងហ្នឹងហើយហើយបើលេខខ្ញុំមានលេខខ្ញុំមាន5អឺច្រឡំ3 34ខ្ញុំយកពីមុខពីក្រោយបណ្ដោយណាបងប្អូនយើងខ្មៅវាចេញមកស្ដាយអញ្ចឹង295អឺ34 36 95អឺ334និង295ចុះបងប្អូនក៏លេខបានហើយឆ្លាញ់លេខមួយណាលេខមួយហ្នឹងណាបងប្អូនយើងហើយយើងលេខតិចតិចទៅមានលើកទៅច្រើនលេងច្រើនច្រើនទេបងប្អូនយើងតោះចឹងតើតើនឹងតម្រុយថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេហើយពុកម៉ែអ្នកគ្នាបើសិនជាពេញចិត្តនៅតម្រុយកុំភ្លេចចុច share និងឲ្យមានដៃម្នាក់មួយម្នាក់មួយផងហ្នឹងហើយតោះហើយវិញជូនបងពុកម៉ែអ្នកគ្នាសុខភាពល្អសំណាងល្អហេងហេងត្រូវត្រូវចាំចាំដល់គ្នានៅតម្រុយថ្ងៃថ្មីដល់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ។